តែអាហារកំប៉ុងចាប់ផ្ដើមផលិតនៅពេលណាហើយបងប្អូនគួរមានការប្រុងប្រយ័ត្នចំពោះអាហារកំប៉ុងយ៉ាងដូចម្តេចខ្លះជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ប្រធានបទថ្មីជាមួយនឹង Safe Talk with Vati ឬពីនេះពីនោះពីសុវត្ថិភាពចំណីអាហារជាមួយខ្ញុំបាទ Vati មនុស្សជាតិកាលពីសម័យមុនបានព្យាយាមរិះរកនៅវិធីសាស្ត្រជាច្រើននៅក្នុងការរក្សាទុកចំណីអាហារបានយូរដោយនៅក្នុងនោះគឺគិតតាំងពីការធ្វើជ្រក់ការប្រឡាក់ជាមួយនឹងអំបិលក៏ដូចជាការឆ្អើរជាដើមរហូតមកដល់សតវត្សទី18មនុស្សជាតិបានរកឃើញនៅវិធីសាស្ត្រនៅក្នុងការរក្សាទុកឲ្យបានយូរក៏ដូចជាមានសុវត្ថិភាពផងដែរនោះគឺជាការដាក់ចំណីអាហារនៅក្នុងកំប៉ុងឬក៏នៅក្នុងដបដំណើរការនៅក្នុងការរក្សាចំណីអាហារតាមវិធីសាស្ត្រមួយនេះគឺគិតចាប់តាំងពីសម័យដែលមានការស្វែងរកនៅវិធីសាស្ត្រនេះដំបូងដោយចុងភៅវ័យក្មេងម្នាក់ជនជាតិបារាំងគឺលោក Nicolas Appert នៅក្នុងឆ្នាំ1809ដើម្បីឆ្លើយតបទៅកាន់តម្រូវការរបស់រដ្ឋាភិបាលប្រទេសបារាំងនៅក្នុងការរក្សាទុកចំណីអាហារសម្រាប់កងទ័ពគួរឲ្យដឹងផងដែរថាកាលពីជំនាន់នោះប្រទេសបារាំងបានធ្វើការច្បាំងជាមួយនឹងប្រទេសមួយចំនួនដូចជាប្រទេសអ៊ីតាលីប្រទេសហូឡង់ក៏ដូចជាប្រទេសអាល្លឺម៉ង់ដែលជាហេតុឲ្យរដ្ឋាភិបាលតម្រូវឲ្យមានការរក្សាទុកចំណីអាហារជាច្រើននៅក្នុងការផ្គត់ផ្គង់ទៅដល់កងទ័ពនៅពេលនោះហើយដែលរដ្ឋាភិបាលប្រទេសបារាំងបានប្រកាសផ្ដល់ប្រាក់រង្វាន់ចំនួន 12,000 ហ្វ្រង់ចំពោះពលរដ្ឋទាំងឡាយណាដែលអាចរកឃើញនៅវិធីសាស្ត្រក្នុងការរក្សាទុកចំណីអាហារបានយូរដល់ក្នុងនោះគឺលោក Appert បានរិះរកនៅវិធីសាស្ត្រជាច្រើនហើយលោកក៏បានឈ្នះនៅរង្វាន់ជាទឹកប្រាក់មួយនោះផងដែរវិធីសាស្ត្ររបស់លោក Appert គឺការដាក់ចំណីអាហារត្រាំជាមួយនឹងស្រាជាមួយនឹងទឹកខ្មេះឬមួយក៏ជាមួយនឹងទឹកក្រូចឆ្មាដោយបន្ថែមនៅគ្រឿងទេសផ្សេងៗដើម្បីរក្សាទុកឲ្យបានយូរគ្របគម្របឲ្យជិតរួចហើយធ្វើការកម្ដៅដោយប្រើសីតុណ្ហភាពសមស្របមួយបន្ទាប់មកដបឬក៏ក្រឡទាំងអស់នោះត្រូវបានរក្សាទុកយ៉ាងជិតរហូតដល់មានការប្រើប្រាស់វិធីសាស្ត្រនេះត្រូវបានរកឃើញប្រមាណជាង50ឆ្នាំមុនពេលដែលអ្នកវិទ្យាសាស្ត្រគឺលោក Louis Pasteur អាចធ្វើការបកស្រាយបានពីមូលហេតុដែលបណ្ដាលឲ្យចំណីអាហារអាចរក្សាទុកបានយូរដោយមិនមានការជូរផ្អូមឬក៏ខូចតាមរយៈវិធីសាស្ត្រនេះនោះក៏ដោយសារតែកម្ដៅដែលបានសម្លាប់បាក់តេរីដែលមាននៅសេសសល់ក្នុងចំណីអាហារនិងការដែលបិទគម្របយ៉ាងជិតបានធ្វើឲ្យមេរោគនៅក្នុងមជ្ឈដ្ឋានខាងក្រៅមិនអាចចូលទៅក្នុងដបឬក៏ក្រឡអាហារនោះបានក្រោយមកនៅក្នុងឆ្នាំ1810លោក Peter Durand ដែលជាជនជាតិអង់គ្លេសបានប្រើប្រាស់នៅកំប៉ុងជំនួសដបក៏ដូចជាក្រឡទាំងអស់នោះហើយនៅក្នុងឆ្នាំ1820គាត់បានធ្វើការផ្គត់ផ្គង់អាហារកំប៉ុងជាច្រើនទៅដល់កងទ័ពរបស់រាជរដ្ឋាភិបាលនៃចក្រភពអង់គ្លេសបន្តមកទៀតវិធីសាស្ត្រនេះត្រូវបានសាយភាយទៅដល់សហរដ្ឋអាមេរិកហើយមិនយូរប៉ុន្មានប្រទេសមួយនេះបានក្លាយទៅជាប្រទេសឈានមុខនៅក្នុងការផលិតនៅអាហារកំប៉ុងមកដល់បច្ចុប្បន្នបងប្អូននៅតែសង្កេតឃើញអាហារកំប៉ុងនៅតែចរាចរនៅក្នុងទីផ្សារមិនថានៅប្រទេសកម្ពុជាឬមួយក៏នៅបណ្ដាប្រទេសដទៃទៀតនោះទេដែលក្នុងនោះគឺមានដូចជាបន្លែកំប៉ុងសាច់កំប៉ុងនិងគ្រឿងទេសកំប៉ុងជាដើមការច្រកអាហារដាក់នៅក្នុងកំប៉ុងមិនត្រឹមតែអាចរក្សាទុកចំណីអាហារបានយូរនោះទេប៉ុន្តែវាក៏ជាវិធីសាស្ត្រមួយនៅក្នុងការរក្សាទុកអាហារូបត្ថម្ភឬមួយក៏ជីវជាតិនៅក្នុងអាហារនោះផងដែរប៉ុន្តែប្រសិនបើបងប្អូនមិនមានការប្រុងប្រយ័ត្ននោះទេចំណីអាហារកំប៉ុងដែលបងប្អូនទទួលទានក៏វាអាចធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពបងប្អូនផងដែរដូច្នេះនៅក្នុងថ្ងៃនេះខ្ញុំនឹងធ្វើការផ្ដល់នៅព័ត៌មានក៏ដូចជាចំណេះដឹងជូនពីចំណុចសំខាន់ៗដែលបងប្អូនគួរប្រុងប្រយ័ត្ននៅពេលដែលបងប្អូនធ្វើការទិញនៅអាហារកំប៉ុងមកទទួលទានទី1នោះគឺការទិញអាហារកំប៉ុងដែលកំពិតយោងទៅតាមរបាយការណ៍ចេញពីCDC ឬមួយក៏ Center for Disease Control and Prevention មជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺបានឲ្យដឹងថានៅពេលអាហារមានសភាពកំពិតហើយវាអាចមានប្រហោងតូចល្អិតដែលយើងមិនអាចមើលឃើញដោយភ្នែកទទេនោះទេដែលវាអាចនាំឲ្យមានខ្យល់ចូលនៅក្នុងកំប៉ុងនោះជាពិសេសមានការនាំនៅបាក់តេរីផ្សេងទៀតចូលទៅក្នុងកំប៉ុងជាពិសេសគឺបាក់តេរីប្រភេទ Clostridium botulinum Clostridium botulicum និង Clostridium bairetiដែលវាអាចបង្កឲ្យមានការពុលចំណីអាហារដោយក្នុងនោះមានដូចជាការស្រវាំងភ្នែកការពិបាកលេបនៅចំណីអាហារចូលក៏ដូចជាការពិបាកដកដង្ហើមជាដើមបើសិនជានៅសហរដ្ឋអាមេរិកជាពិសេសនៅទីក្រុងញូវយ៉កចំពោះភោជនីយដ្ឋានណាមួយដែលគេរកឃើញថាបានប្រើប្រាស់នៅអាហារកំប៉ុងដែលកំពិតឬក៏មានលក្ខណៈហើមឬមួយក៏មានលក្ខណៈជ្រាបទឹកអីជាដើមនោះគេនឹងធ្វើការដកពិន្ទុ
ភោជនីយដ្ឋាននោះជាមិនខានចំណុចបន្ទាប់គឺការទិញចំណីអាហារកំប៉ុងដែលមានសភាពច្រេះយោងទៅតាមរបាយការណ៍របស់ FDA ឬមួយក៏ Food and Drug Administration បានឲ្យដឹងថាកំប៉ុងដែលមានសភាពច្រេះវាក៏អាចមាននៅរុនតូចៗផងដែរដែលរុនតូចៗទាំងអស់នោះដែលអាចឲ្យខ្យល់និងបាក់តេរីចូលទៅក្នុងកំប៉ុងនោះហើយធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់អ្នកប្រើប្រាស់ផងដែរសូមអរគុណបងប្អូនចំពោះការទស្សនានៅវីដេអូមួយនេះប្រសិនបើបងប្អូនគិតថាវីដេអូមួយនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាសូមកុំភ្លេច like និង share ហើយកុំភ្លេចធ្វើការ follow Facebook page Safe Talk with Vathi ក៏ដូចជា YouTube channel Safe Talk with Vathi ដើម្បីទទួលបាននូវវីដេអូខ្លីៗបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងសុវត្ថិភាពចំណីអាហារខ្ញុំបាទ Vathi សូមអរគុណសូមជម្រាបលា